ជីវិតនៅជនបទមានតែប៉ុណ្ណឹងបងប្អូនមហូបអីដូចជាមិនខ្វះម៉ែនដែរទេខែនេះគាត់ធ្លាក់ភ្លៀងមកមេមកស្លឹកអំពិលអូលាស់ទួយខ្ចីល្អប្រពន្ធខ្ញុំឲ្យតែឃើញហ្នឹងដល់គាត់ខ្វាក នៅភ្នំពេញ ហើយសំខាន់នៅនេះ ចំណា វា យលុយ វាស្រស់ស្រាយស្រស់ស្រាយ ដើរទៅតាមផ្លូវហ្នឹងបេះបាន នោះបងប្អូនឃើញបូតឡើង7ឃើញខ្មៅខ្មៅហ្នឹងមកឲ្យឆ្ងល់ហ្នឹងព្រីងណាបងប្អូនណាហ្នឹងហើយមកអូនបង្ហាញព្រីងតិចមើលអូនមិនដែរអូនបូតដល់ពេលស្បូតអញ្ចឹងមានអារម្មណ៍មិនដែរ បូតឡើង7បានព្រីងនេះ ហ្នឹងហើយព្រីងបងប្អូន អានេះព្រីងចន្លោះមានជាតិឆ្ងាញ់ កាមេរ៉ាទៅមកកំប៉ុង1500ទិញនៅផ្សារកុំឲ្យគេពេកអូនព្រាលៀងព្រាលហ្នឹងហើយព្រីងបងប្អូនក្មេងៗឃើញយកមកលក់នៅផ្សារទិញទៅបាទនេះទូចប៉ុន្តែសាច់វាឆ្ងាញ់ណាបងប្អូនតាមណាសាច់វាហាប់ហ្មងណា ឆ្ងាញ់ជាងព្រីងអូស្ត្រាលី ហ្នឹងហើយ តែចាញ់ ហើយខ្ញុំខ្ញុំចូលចិត្តហូប បន្ ភីង តិចព្រីងដោះ ខ្ញុំ ក្របី ខ្ញុំចូលចិត្តហូបភីង ជាងហ្នឹង ឲ្យតែឃើញពីច្រើនអត់សូវអឺជាម្លងដែរទេបងប្អូនព្រោះយើងហូបតាមរដូវកាលរដូវនេះស្បូរភីងហូបភីងទៅ ស្លឹក នេះ 7 បានត្រួយបើអញ្ចឹងខ្ញុំថតគាត់មកបន្តិចទៅទុកជាឯកសារអ្នកបងប្អូនមើលកំសាន្តអានេះ ស្អីល្អោក ទី1អឺចង់จะចែកចាយទៅឲ្យបងប្អូនរំលឹកអនុស្សាវរីយ៍ខ្ញុំជឿថាអ្នកដែលមានវ័យចាប់ពី30ឡើងលើអីសិតតែធ្លាប់ឆ្លងកាត់ហើយជីវិតដើរបូតធួយ7តាមលបងជាពិសេសសបោហ្មងប្រជាជនយើងគាត់ចូលចិត្តដាំអាដើម7យកធ្វើជាលបងផ្ទះអញ្ចឹងណាទី1ហ្នឹងទៅបានចំណាំព្រំហ្នឹងទៅបានលម្អផ្ទះហើយបានប្រមូលផលអឺពីធួយ7ហ្នឹងទៀតព្រោះធួយ7ស្លម្ជូរឆ្ងាញ់ណាបងប្អូនណាខ្ញុំខ្ញុំចូលចិត្តណាជាមួយនឹងត្រីប្រឡាក់ក៏ ត្រី បា ឆ្អើ ន ស្លំជូរត្រីឆ្អើបង ត្រី ប្រាប់ ឆ្អើក៏បានហើយអឺអាហ្នឹងស៊ីខ្លាំងបំផុតគឺត្រីកញ្ចុះបណ្ដោយបងប្អូនបើបានត្រីកញ្ចុះអីយកមកស្លត្រួយ7វិញអឺនិយាយវាថាមានជាតិហ្មងបងប្អូនណាហើយអ្នកគាត់ចេះហូបម្ទេសហូបអីទៀតនិយាយពីបាយឆ្អែតអត់ដឹងខ្លួនទេបងប្អូនខ្ញុំឲ្យតែស្លមជូរត្រួយ7ម្ដងម្ដងបាយអត់ក្រោម3ចានទេបងប្អូនអើយ ចឹងបានសបោសាច់សបោ ហ្នឹងហើយអញ្ចឹងបានរៀងតលុកតលុនហើយពូនខ្ញុំអីគាត់ដឹងតែខ្ញុំចូលចិត្តអញ្ចឹងអញ្ចឹងកាលណាឃើញអាលក្ខណៈអឺរបស់ដែលយើងយកមកផ្គុំចេញជាស្លមជូរនឹងបានគាត់ចេះដើរប្រមូលត្រួយ7ហ្នឹងទៅហើយបើសិនទៅផ្សារមានត្រីកញ្ចុះទៀតទិញត្រីកញ្ចុះបដ ாய் ព្រោះ7ស្លំជូរដើមចេកក៏ឆ្ងាញ់ដែរ ឆ្ងាញ់អូន ត្រូវបង ចុះហ្នឹងយើងញ៉ាំវាដូចបន្លែអញ្ចឹងណា អូស្លក្តាមបងស្លក្តាមស្លគោក្តាម ហ្នឹងហើយគាត់ថាក្តាមខែហ្នឹងអត់សូវខ្លាញ់ដែរ ហើយបាក់ហោបន្តិចវាមិនបាក់ហោមិនទេយើងអត់សូវមានពេលដើរជីកបើនៅផ្សារបើមានលក់ទៅចេះទិញយកមកអញ្ចឹងណាហើយខែនេះអត់សូវមានអ្នកស្វាតហោបើអ្នកនៅខាងស្រុកយើងណែអីបើសូវមានក្តាមលក់អីក៏មិនសូវមានអ្នកទិញដែរព្រោះលក្ខណៈចង់និយាយថាម្ហូបនឹងគេនឹងហើយគេសឹងថាគេហូបអចិន្ត្រៃយ៍គេម្នាក់ម្នាក់គេល្ងដែរយើងយូរយូរប៉ះម្ដងអញ្ចឹង រៀងជាពើបមាត់ដែរហ្នឹងនេះឥឡូវខ្ញុំនាំបងប្អូនមើលត្រួយ7នេះមិនបាច់ចាំថាហប់សន្លឹងរមមើលព្រោះវាខ្ចីសឹងទាំងអស់ហើយខ្ចីសឹងទាំងអស់ហើយបងប្អូនមើលខ្ញុំតម្លាក់មកបន្តិចសស្ព្រុស អូ ហ្នឹង នេះខ្ញុំបេះ អត់ពឹងមានអ្នកនេះផង បងអាបេះលាយផ្កា មកមើលណៃយកផ្កា7តិចមើល នេះ មើលបងប្អូនណាខ្លះអត់ទាន់ស្គាល់ផ្កា7ចាំមើល 7ឆ្ងាញ់ណាស់នេះ ចាំមើលឲ្យចាំឲ្យមើលខ្ញុំខ្ញុំដើរទៅមើលបន្តិច ស្លលាយផ្កាឆ្ងាញ់ មើលខ្ញុំ ផ្កា7 ហ្នឹងស្លឆ្ងាញ់ណាហ្នឹង ឈ្ងុយឈ្ងុយក្លិនផ្កា កាវាហ្នឹងហើយជូនបងប្អូនទស្សនាកំសាន្តតែប៉ុណ្ណឹងឥឡូវសូមបិទវីដេអូហើយព្រោះសូត្រសូត្រសូត្រក្តាច់អាហ្នឹងឯង ចា ហ្នឹងហើយសូត្រក្តាច់វាព្រោះអ្នកចំផ្កាចឹងណា ចេញក្តាប់អីតាគ្នាចេញយូរហើយ អរគុណ